ចាសសូមគោរពនឹងជម្រាបសួរទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជួយនៅព័ត៌មានកំសាន្តរីញូរបស់ទ្រទូ BTV ដែលនឹងខ្ញុំឯណាតែងតែលើកយកមកជម្រាបជូននៅព័ត៌មានតេតងទៅនឹងសិល្បករសិល្បករនីល្បីៗនៅក្នុងប្រទេសកម្ពុជាជាពិសេសនោះគឺរឿងរ៉ាវដែលគួរឲ្យចាប់អារម្មណ៍នៅក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្ត Hollywood ល្បីៗជាច្រើនផ្សេងទៀតផងដែរដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី eNews ចតុសនិកជនជាទីក្រុមនិងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងនៅព្រឹកនេះគឺជារឿងមួយដែលគួរឲ្យត្រេកអរដែលតារាបង្ហាញម៉ូតគឺកញ្ញាអូនអាលីសាគឺបានបង្ហាញនៅរូបថតជាច្រើនសម្លឹកដែលបង្ហាញពីការថតនៅ Pre-wedding ជាមួយនឹងកូនកំឡោះរបស់កញ្ញាដែលនឹងត្រៀមខ្លួនចូលរោងការនៅក្នុងពេលឆាប់ៗខាងមុខនេះផងដែរតារាសម្ដែងនឹងជាតារាបង្ហាញម៉ូតកញ្ញាអ៊ុនអាលីសាបានបង្ហាញរូបថតជាច្រើនសន្លឹកបង្ហាញវត្តមានកូនកំឡោះនិងត្រៀមចូលរោងការនៅក្នុងពេលឆាប់ៗខាងមុខនេះជាមួយនឹងអនាគតស្វាមីអេនឌីសមុតរូបថតជាច្រើនសន្លឹកគឺបានបង្ហាញដំណឹងល្អថាតារាស្រីកញ្ញាអាលីសាកំពុងតែត្រៀមខ្លួនចូលរោងជ័យជាមួយនឹងអនាគតស្វាមីនៅឯឌីសមុតកន្លងថ្មីៗនេះពេលដែលសម័យខ្លួនគឺបានបង្ហាញនៅរូបភាព Pre-wedding ជាច្រើនសន្លឹកនៅក្នុងទឹកដីអង្គររំលេចពីសម្រស់ស្រស់ស្អាតរបស់ប្រាសាទអង្គរវត្តនិងមានការតុបតែងខ្លួនបែបខ្មែរផងគឺមានអ្នកគ្រប់គ្រងជាច្រើនចូលរួមសាទរជាច្រើនថាអ៊ំគូនេះគឺពិតជាស្រស់ស្អាតស័ក្តិសមគ្នាណាស់កាលពីពេលថ្មីៗនេះអាលីសាគឺបានរៀបចំនៅកម្មវិធីជាលក្ខណៈគ្រួសារជួបជុំគ្រួសារនិងមិត្តភ័ក្តិជប់លៀងលាភិបនៅលីវខណៈដែលពិធីរៀបមង្គលការរបស់កញ្ញានឹងរៀបចំឡើងនៅថ្ងៃទី22ខែមិថុនាខាងមុខនេះនៅកោះពេជ្រអាគីអិលតារាស្រីដែលកំពុងតែត្រៀមខ្លួនធ្វើជាកូនក្រមុំស្រស់ស្អាតរូបនេះក៏បានបង្ហាញអារម្មណ៍រំភើបយ៉ាងខ្លាំងក្រោយពេលគូស្នេហ៍របស់ខ្លួនគឺរស់នៅក្រៅប្រទេសបានធ្វើដំណើរមកកាន់ប្រទេសកម្ពុជាដើម្បីត្រៀមធ្វើកូនកំឡោះសម្រាប់នាងនៅក្នុងថ្ងៃពិសេសនៅក្នុងពេលឆាប់ៗខាងមុខនេះក៏ប៉ុន្តែគូស្នេហ៍មកដល់កម្ពុជាភ្លាមអាលីសាបានប្រញាប់ដឹកដៃគូស្នេហ៍ទៅថត Pre-wedding នៅឯទឹកដីអង្គរខេត្តសៀមរាបភ្លាមតែម្ដងសូមជម្រាបជូនផងដែរថាសម្រាប់ទំនាក់ទំនងតារាស្រីរូបនេះជាមួយនឹងអនាគតស្វាមីមុននឹងឈានដល់ថ្ងៃរៀបការអាលីសាគឺបានស្វែងយល់ចិត្តថ្លើមគ្នាប្រមាណជា3ឆ្នាំមកហើយនិងភ្ជាប់ពាក្យការពី1ឆ្នាំមុនអនាគតកូនកំឡោះរបស់កញ្ញាគឺមានឈ្មោះថាលីខៀងជាអនិច្ចជនខ្មែរអាមេរិកគឺជាអ្នកជំនួញហើយក្រោយរៀបអាពាហ៍ពិពាហ៍រួចអាលីសាគឺនឹងចាកចេញពីកម្ពុជាទៅរស់នៅជាមួយនឹងស្វាមីនៅឯសហរដ្ឋអាមេរិកថែមទៀតផងចតុសនិកជនជាទីគោរពនិងជាទីមេត្រីនេះគឺជាដំណឹងល្អមួយសម្រាប់កញ្ញាអូនអាលីសាក៏ដូចជាសម្រាប់អ្នកគាំទ្រដែលកញ្ញាអូនអាលីសាគឺបានរកឃើញគូប្រេងហើយនឹងចូលរួមចែកនៅក្នុងពេលឆាប់ៗខាងមុខនេះផងដែរ